ត្រួតជាស្ងីជនជីទីគោរពរដ្ឋសភាតែងតាំងសមាជិកភាពខតកាឡៃលោកបណ្ឌិតជីមយាបអនុប្រធានទី1នៃរដ្ឋសភាដោយសមាជិកភាពខតកាឡៃលោកជីមយាបមានចំនួន12រូបក្នុងនោះលោកកឹមសន្តិភាពជានាយកបន្ថែមលើមុខងារបច្ចុប្បន្ន សម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាបានចេញសេចក្តីសម្រេចមួយតែងតាំងនាយកនាយករងទីប្រឹក្សាបច្ចេកទេសផ្នែកទំនាក់ទំនងសាធារណៈជំនួយការនិងលេខាធិការនៃខុទ្ទកាល័យលោកបណ្ឌិតជាមយាបអនុប្រធានទី1នៃរដ្ឋសភាសមាជិកខុទ្ទកាល័យលោកជាមយាបមានចំនួន12រូបដែលមានលោកកឹមសន្តិភាពជានាយកបន្ថែមលើមុខងារបច្ចុប្បន្ន កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើពីអាហារ